ឡើងជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងហាន់ពលកិច្ចដើម្បីស្លមកពីគ្រឿងប្រហិតត្រីឆ្លាតជាមួយនឹងសាច់មាន់របស់យើងបងប្អូនស្លយើងគ្នាហើយយើងទៅតាមហាន់ខ្លួនសិនយើងក៏ដាក់យើងក៏យើងក៏ដាក់ទៅនេះទៅបងប្អូននេះគ្រឿងនេះបន្តិចបងប្អូនទឹកត្រីស្ករសThank you.
់